បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាលំផាតលើគឺថាគីឡូឡើងជ្រើតតែម្ដងបងប្អូនប៉ាកុសលប្រាប់ថាលំផាតហើយនឹងចំណាំនេះឥឡូវគេឡើងគីឡូទៀតហើយបងប្អូនគឺថាលំផាតមានគីឡូ400ជាងគីឡូហើយចំណាំគឺ600ជាងគីឡូគិតទៅពីអ្នកនេះបងប្អូនហើយចូល1000ជាងគីឡូហេដល់កអញ្ចឹងបានលំផាតរៀងមិនចាញ់ចំណាំប្រមាណណាបងប្អូនអរគ្នាមើលតែរៀងបងប្អូនខានឃើញលំផាតហើយនឹងចំណាំប្រមាណខែខមមិនម្នាក់មួយមកហើយលើផ្លាយខ្លាំងប៉ុណ្ណាបងប្អូនខមមិនម្នាក់មួយមកបើសិនជាមិនផ្លាយមិនហៅចំណាំហើយនឹងលំផាតទេបងប្អូនអរគ្នាបើយើងតាមដឹងមកគឺថាប៉ាកុសលប្រាប់ថាលំផាតគឺមានគីឡូ400ជាងគីឡូហើយចំណាំជាង600គីឡូអញ្ចឹងហើយបានឃើញថាពីរអ្នកនេះនៅចិត្តគ្នាមើលទៅចង់ច្រឡំគ្នាបងប្អូននិយាយថាចង់មើលបងប្អូនឃើញទេយើងមើលមួយផ្លេតគឺថាចង់ស្តៀងគ្នាមែនទែនមៀតណាដោយសារតែម្នាក់400ជាងគីឡូម្នាក់600ជាងគីឡូអញ្ចឹងខុសគ្នាតែមិនតិចទេហើយបើអាយុវិញខុសគ្នាពាក់កណ្ដាលលំផាត15ខែចំណាំ3ឆ្នាំអញ្ចឹងចំណាំគេបងមួយឆ្នាំកន្លះចំណាំបងមួយឆ្នាំកន្លះហើយលំផាតគេប្អូនមួយឆ្នាំកន្លះមួយយ៉ាងបងប្អូនហើយចេះរកដៃគូត្រូវធម្មជាតិគេកំណត់ឲ្យមកអញ្ចឹងណាគេថាប៉ិនគ្នាតែម្ដងហើយចាំមើលសកម្មភាពពីរនាក់នេះដើរលេងក្នុងព្រៃបងប្អូនហើយប្លែកបើមិនប្លែកមិនយល់លុយតែម្ដងឯងបងប្អូនឃើញថាខ្ញុំឃើញថាបងប្អូនខ្លះគាត់កំពុងថាប្លែកធំខ្លាំងមែនទែនបើមិនធំបីបងប្អូនហើយស្ដាច់ស៊ីទាំងពីរបងប្អូនស្ដាច់ស៊ីទាំងពីរណាមិនមែនចាញ់គ្នាទេពីមុនមានស្ដាច់ស៊ីតែមួយទេគឺថាចំណាំណាប៉ុន្តែមកដល់ពេលនេះគឺថាស្ដាច់ស៊ីមានពីរគឺលំផាតគេដោយសារតែគេចេះតាមបងស្រីគេឃើញបងស្រីគេស៊ីអីក៏ស៊ីចឹងលំផាតចេញមកក្រៅស្អីក៏ស៊ីដែរបងប្អូនដីក៏លំផាតក៏មិនទុកចិត្តក៏មិនលើកលែងដែរដីដបោកដីអីហ្នឹងលំផាតកិនអស់ឥឡូវហ្នឹងបងប្អូនគ្នាចេញមកខាងក្រៅនេះគឺសុបាយខ្លាំងមែនតើហើយពីអ្នកនេះទាល់តែចេញក្រៅទាល់តែអាគៀកបន្តិចណាបងប្អូនបើមិនគៀកទេគឺថាពិបាកនឹងការមើលខុសត្រូវបន្តិចឃើញទេទាល់តែទាញលឹកតិចញឹងលឹកតិចអីហ្នឹងពូដល់ជួយទាញបើមិនជួយទាញទេមើលខុសត្រូវមិនបានទេឥឡូវចាប់ដើមគេញឹងតិចលំផាតមួយនេះបើសិនជាមិនញឹងអញ្ចឹងទេគឺថាពិបាកស្ដាប់បន្តិចព្រោះអីមិនព្រមទៅបងប្អូនញ៉េណាតោះតែញឹងលឹកតិចអញ្ចឹងព្រមបិណ្ឌទៅបើអញ្ចឹងទេគឺថានៅហ្នឹងហើយតែពេលបានទៅហើយគឺរត់លឿនមែនតើទៅឡើងលឿនខ្មាញ់តែម្ដងឥឡូវចំណាំវាទៅមុនហើយលំផាតគេដូចដើរស្ទួអត់ចង់តាណាបងប្អូនបានចេញក្រៅទៅថាសុបាយណាមិនចង់ចេញមិនចង់ចេញមិនចង់ចូលទៅវិញទេឥឡូវប៉ាគេហៅទៅកន្លែងវិញហើយដើរលេងយូរពេកមើលខ្លួនគេបងប្អូនឲ្យកម្មាល់តែម្ដងមិននេះណាគីឡូ400ជាងគីឡូគេទៅបងប្អូនបើគូតមកជាហៀង200គីឡូគូតមកជាហៀង200គីឡូអញ្ចឹងពីជាហៀង400គីឡូថែមទាំងពុះមួយទៀត400ជាងគីឡូមៀតមិនណាមិនខ្នាញ់បងប្អូនហើយបើសាច់ឡើងកម៉ាប់អញ្ចឹងបងប្អូនលំផាតមកដល់ពេលនេះមុំដោះគោច្រើនណាមើលទៅបងប្អូនហើយមិនតិចណាបងប្អូនតាំងពីលំផាតមកពីដំបូងគឺស្គមខ្លាំងមែនទែនស្គមរហូតដល់លក្ខណៈថាបងប្អូនខុសគ្នាឥឡូវនឹង90ដឺការ៉េតែម្ដងតាំងពីប៉ាកុសលមើលថែមកទាំងយប់ទាំងថ្ងៃរហូតដល់ជាជើងដើរព្រិលតែម្ដងបើមិនបានមើលថែដល់ពីក្រុមគ្រូពេទ្យក៏ដូចជាប៉ាទេអាចនឹងដាច់ជើងដូចជន់នឹងឈូកណាតែសំណាងលំផាតគេហៅថាផ្កាយនាំសំណាងមួយរយៈថាលំផាតមកនេះគឺថាពុកម៉ែបងប្អូនគាត់ទៅច្រើនមែនទែនរហូតដល់មីងឡាក់គីកាលហ្នឹងយើងអាចថាពុកម៉ែបងប្អូនគាត់មកច្រើនមែនទែនជាមួយនឹងឡាក់គីហើយនឹងលំផាតណាហើយក៏បន្ទាប់មកក៏ឡាក់គីបានចែកឋានបាត់ទៅនៅសល់កូននាំសំណាងគេហៅកូនកាយនាំសំណាងមួយគឺលំផាតអើយដល់ក៏មួយយ៉ាងហើយបងប្អូនហើយលំផាតហើយនឹងចំណាំនេះចំណាំគេមកមុនបងប្អូនចំណាំមកមុនរយៈពេលប្រហែល3-4ខែទេបើតាមដូចជាប៉ាគាត់និយាយចង់ផ្លេចទេបងប្អូនមកជាង3-4ខែមុនទៅហើយលំផាតមកតាមក្រោយហើយបងប្អូនកុំឆ្ងល់ថាមិនថាដាក់ឈ្មោះលំផាតដាក់តាមលំនាំឈ្មោះអីណាប្រទេសថៃអីណាណូបងប្អូនគឺនៅស្រុកលំផាតនៅរតនគិរីយើងទេនៅខ្មែរយើងទេណាឈ្មោះហ្នឹងបងប្អូននៅស្រុកលំផាតទេអញ្ចឹងគេដាក់យកមកពីហ្នឹងអញ្ចឹងដាក់ឈ្មោះលំផាតទៅហើយលំផាតនេះឈ្មោះក៏ដើមមកគេដែរដែលយើងរកឃើញនៅហ្នឹងណាឃើញទេបងប្អូនគេស្អីក៏ពំ
ដល់ក៏បណ្ដោយពីអ្នកនេះស្មើដៃគ្នាចេះណាដីនឹងខ្ទេចឡើងជន់ឲ្យបាក់ឲ្យកាយបើលំផាតជន់មិនបាយគឺចំណាំវាអ្នកជន់ហើយបើលំផាតយកស្លឹកឈើមិនបានទុកឲ្យចំណាំគេអ្នកកាច់ពីអ្នកហ្នឹងអញ្ចឹងដោយអាឃ្លីបមួយនោះប៉ាជួយកាច់ឲ្យខ្លាចចំណាំកាច់ដើមឈើបាក់ឬចិត្តប៉ាតោងឲ្យស៊ីស្លឹកឈើឥឡូវពូបាទពូជួយគ្នាអត់កើតទេពីអ្នកនេះកាច់ដីខ្ទេចខ្ទីឡើយដូចជ្រូកអញ្ចឹងនោះកាលឯអ៊ំជួយគ្នាពូអ៊ំបាត់ប៉ាណាបាត់ហើយអត់ជួយគ្នាលំផាតដេកក្រាំងតែប្រពន្ធលំផាតដេកហ្នឹងនៅនឹងទាំងអស់គ្នាឡើយទាំងហ្នឹងអង្គុយទាំងអស់គ្នាអត់ទៅណាទេតម្លាក់ដេកក្រាំងគេញ៉េប្លែកម្យ៉ាងបងប្អូនវាតាំងពីណាហ្នឹងចេញមកបើមិនប្លែកបងប្អូនអ្នកគ្នាទស្សនាគឺថាដកកបដ ாய் ឥឡូវចាប់ឡើងញ៉ឹងស្លឹកត្រចៀកចំណាំទៅមួយសិនតែកាលនេះអីចាស់ចង់បកក្រោយមកលេងវិញទៀតមិនស្រួលអត់ចង់ទៅណាបងប្អូនឃើញទេអត់ចង់ទៅទេចង់មកនេះឆ្លៀតមកលេងទៀតមកគេហៅថាបើសិនជាកូនក្មេងគេហៅមកខូបកន្លះណាបងប្អូនមកខូប15ខែមកខូបកន្លះប៉ាបញ្ចុកនំឲ្យស្រីផាត់បញ្ចុកនំឲ្យស្រីផាត់តាមកាលហ្នឹងខូបកណាត់ចំណាមបងប្អូនអ្នកគ្នាឥឡូវទៅតាមប៉ាអត់បញ្ចុកនំខេកយើងនិយាយពីថាកាលថ្ងៃខូបកណាត់របស់ចំណាមហ្នឹងសបាយយ៉ាងគេគឺសបាយលំផាតបដ ாய் បងប្អូនចំណាមដូចជាមិនទៅប្រហែលទេម្ចាស់ខូបគេនោះហើយណាស់ថារឿងអ្នកមកចូលរួមគឺលំផាតនឹងបដ ாய் មកដល់និយាយពីថាអាផ្លែឈើដែលគេរៀបឲ្យហ្នឹងគឺមានបានទៅលើចំណាមហ្នឹងបានលើលំផាតទាំងអស់ហ្នឹងលំផាតប្រមូលស៊ីខ្ទេចលំផាតស៊ីខ្ទេចចំណាមគេដើរស៊ីស្លឹកឈើស្លឹកស្មៅអីចឹងទៅញ៉េដល់ក៏ឥឡូវគេមកស៊ូគ្នារាក់ទាក់គ្នាណាគេថាមិនអីបងកាត់នំដល់វេនខ្ញុំម្ដងបងឯងកុំភ្លេចមកកាត់នំខ្ញុំម្ដងអេលំផាតដូចជាលំផាតខែប៉ុន្មាននេះចង់ភ្លេចណាអូលំផាតចិត្តដល់ហើយបងប្អូនមិនខុសគ្នាទេព្រោះថាចំណាំ3 4ខែមុនអញ្ចឹងដេកដល់វេនលំផាតម្ដងលំផាតគូកំណត់ថ្ងៃដែលគេមកនៅក្នុងសួនសត្វភ្នំតាម៉ៅណាហើយដូចជាថ្ងៃ30បងប្អូនថ្ងៃ30ខែហ្នឹងគឺបងសិទ្ធេងគាត់នឹងរៀបចំពិធី100ថ្ងៃជូនដល់លាក់គីបងប្អូនហើយដែលធ្វើនៅរូបសំណាក់របស់លាក់គីណាគឺនៅកន្លែងឡើងវត្តភ្នំតាម៉ៅហ្នឹងហើយអញ្ចឹងបងប្អូនអាចទៅទស្សនាបានហើយដូចជាឃើញគាត់ធ្វើរូបសំណាក់លាក់គីមួយទៀតបងប្អូនខ្ញុំអត់ឃើញពុកម៉ែបងប្អូនគាត់ខមមិនថាលាក់គីគឺមានរាងយ៉ាងស្គមបន្តិចក្បាលពុះណានឹងឲ្យឃើញថារៀងស្គមនៅក្បាលពោះហើយអញ្ចឹងក៏មួយយ៉ាងដែរបងប្អូនអរគ្នាថ្ងៃ30បងប្អូនអាចទៅចូលរួមសូត្រមន្តប្រគេនចង្ហាន់ដល់ព្រះសង្ឃអញ្ចឹងដូចជាបងសិទ្ធេងគាត់បានប្រាប់ដែរដែលគាត់បានទៅដល់កន្លែងរោងរបស់លាក់គីណាបងប្អូនអរគ្នាអញ្ចឹងខែហ្នឹងថ្ងៃទី30បងប្អូនឥឡូវមិនភ្លៀងហើយគេថាពីអ្នកនេះរត់ចូលត្រង់វិញហើយប៉ាហៅចូលត្រង់មើលនេះរៀងចំណាមបងប្អូនឃើញចំណាមអញ្ចឹងក្បាលតងោលប៉ុន្តែមានដល់កនេះសាច់សុតហ្នឹង600ជាងគីឡូបងប្អូនមិនមែនតិចគីឡូទេបើតិចគីឡូមិនមែនហៅចំណាមឲ្យលំផាតទេពីអ្នកនេះស្មើគ្នាចេះបដ ாய் លំផាតនេះធំលឿនខ្លាំងមែនតើបងប្អូនតាំងពីលំផាតនៅតូចរហូតដល់លំផាតប្រព័ន្ធនេះមិនតិចទេបងប្អូនហើយស៊ីអស់ច្រើនណាឥឡូវវាដល់ម៉ោងទៅវិញហើយសើមខ្នងអាលីងសិតតែភក់ហ្នឹងហើយលទ្ធផលលេងដីបាយបាយជួបគ្នាវីដេអូក្រោយបងប្អូនអរគ្នា